ជំរាបសួរលោកគ្រូនិងបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះបញ្ញានៅភ្នំពេញហើយថ្ងៃនេះជាថ្ងៃអង្គារទី9ខែមេសាឆ្នាំ2019ខ្ញុំថតវីដេអូនេះដើម្បីបង្ហាញអំពីលំហាត់ថ្នាក់ Math 101មេរៀនទី6សិក្សាអំពី Graph និងកម្មវិធីវាស់លំហាត់នេះមានចែកជា4បន្តទៀតគឺទី1 Cool Graphទី2វាស់ប្រវែងកញ្ចក់កុំព្យូទ័រទី3វាស់ទីធ្លាដីចម្ការស្រែនិងទី4វាស់កម្ពស់ដើមឈើផ្ទះអាគារឬបង្គោលភ្លើងនេះគឺជាលំហាត់ទី1ប្រើកម្មវិធី Octave Cool Graph ចំនួន5បង្ហាញអំពីទិន្នន័យ Body Mass Index ដែលទិន្នន័យបានមកពីការបញ្ចូលរបស់សមាជិកមិត្តរួមថ្នាក់ទិន្នន័យនេះខ្ញុំបានទាញចេញពីឯកសារ Spreadsheetហើយខ្ញុំបានសម្អាតវាដោយខ្លួនឯងទុកតែជួរណាដែលមានតួលេខកម្ពស់ទម្ងន់ភេទអាយុនិងលេខ BMI ត្រឹមត្រូវប៉ុណ្ណោះបញ្ជាក់ទិន្នន័យដែលខ្ញុំនឹងយកទៅ Google Graph បង្ហាញសរុបមានចំនួនមនុស្ស185នាក់ដែលមានអាយុចន្លោះពី20ទៅ60ឆ្នាំទី1នេះគឺ Line Graphជាក្រាហ្វមានរាងជាខ្សែបន្ទាត់គូសភ្ជាប់គ្នាបង្ហាញពីអាយុនិងលេខ BMI ខ្សែពណ៌ខៀវជាទិន្នន័យមនុស្សប្រុសនិងពណ៌ក្រហមជាទិន្នន័យមនុស្សស្រីសម្រាប់ទិន្នន័យណាដែលមានលេខអាយុដូចគ្នាខ្ញុំបានគណនារកលេខ BMI ជាមធ្យមភាគនៃចំនួនរបស់ទិន្នន័យនោះតាមរយៈក្រាហ្វនេះយើងអាចមើលឃើញថានៅអាយុ20ឆ្នាំលេខ BMI ប្រហាក់ប្រហែលជា 22.5 សម្រាប់មនុស្សប្រុសនិងប្រហែលជា 21 សម្រាប់មនុស្សស្រីហើយនៅអាយុ40 BMI ប្រហាក់ប្រហែលជា 26 សម្រាប់មនុស្សប្រុសនិងប្រហែលជា 23.5 សម្រាប់មនុស្សស្រីបន្ទាប់មកខ្ញុំបន្តទៅទី2គឺ bar graph ជា graph ដែលមានរាងជាបង្គោលបង្ហាញអំពីស្ថានភាពទម្ងន់ធៀបនឹងចំនួនមនុស្សដែលកម្រិតស្ថានភាពទម្ងន់ចែកជា4ប្រភេទមានបកស្រាយនៅក្នុងគេហទំព័រ cdc.gov ត្រង់ចំពោះ BMI សម្រាប់មនុស្សពេញវ័យត្រឡប់មក graph វិញបង្គោលពណ៌ខៀវតំណាងទិន្នន័យបុរសនិងក្រហមទិន្នន័យស្ត្រីបង្គោលគូទី1គឺមនុស្សមិនគ្រប់ទម្ងន់ទី2គឺគ្រប់ទម្ងន់ល្អទី3លើសទម្ងន់និងទី4ធាត់តាមរយៈក្រាហ្វនេះយើងអាចអានថាមនុស្សដែលមិនគ្រប់ទម្ងន់មានប្រមាណជា3នាក់ភេទប្រុសនិង13នាក់ភេទស្រីទម្ងន់ល្អប្រមាណជា65នាក់ប្រុសនិង58នាក់ស្រីលើសទម្ងន់29នាក់ប្រុសនិង15នាក់ស្រីនឹងក្រោយគេគឺស្ថានភាពធាត់មួយអ្នកភេទប្រុសនិងមួយអ្នកភេទស្រីចូលដល់ទី3គឺ pie graph ជា graph ដែលមានរាងមូលនិងចែកជាចំណិតចំណិត graph នេះបង្ហាញអំពីស្ថានភាពទម្ងន់គិតជាភាគរយខាងឆ្វេងបង្ហាញទិន្នន័យមនុស្សប្រុសនិងខាងស្ដាំទិន្នន័យមនុស្សស្រីយើងអាចអានថាបុរស 3.06%
ស្ថិតនៅស្ថានភាពមិនគ្រប់ទម្ងន់ 66.3% ទម្ងន់ល្អ 29.6% លើសទម្ងន់និង 1.02% ធាត់ហើយស្ត្រី 14.9% ស្ថិតនៅស្ថានភាពមិនគ្រប់ទម្ងន់ 66.7% ទម្ងន់ល្អ 17.2% លើសទម្ងន់និង 1.15% ធាត់ជាសង្ខេបយើងសង្កេតឃើញថាអត្រាទម្ងន់ស្រាលស្ត្រីច្រើនជាងបុរសនិងអត្រាលើសទម្ងន់បុរសច្រើនជាងស្ត្រីវិញផ្សេងពីនោះគឺប្រហាក់ប្រហែលគ្នាទី4គឺ scatograph ជា graph ដែលមានរាងជាចំណុចក្របក្របGraph នេះបង្ហាញពីទម្ងន់និងលេខ BMI តាមរយៈ Graph នេះយើងអាចសង្កេតឃើញថាស្ត្រីភាគច្រើនស្ថិតនៅទម្ងន់ចន្លោះពី40ទៅ65គីឡូក្រាមនិងបុរសពី50ទៅ75គីឡូក្រាមដូច្នេះ Graph នេះយើងអាចសន្និដ្ឋានថាទិន្នន័យរបស់មនុស្សស្រីលេខ BMI កើនឡើងខណៈដែលទម្ងន់ស្រាលជាងមនុស្សប្រុសចុងក្រោយជា graph ទី5គឺ body graph វាអាចចាប់ទាញនិងបង្វិលមើលពីជ្រុងផ្សេងផ្សេងបាន graph នេះខ្ញុំប្រើ function scatter 3ដែល axis x គឺជាអាយុ y គឺទម្ងន់និង zគឺលេខ BMI ចំណុចនីមួយៗគឺតំណាងបុគ្គលម្នាក់ម្នាក់ពណ៌ក្រហមជ្រុងនេះគឺបុគ្គលធាត់ក្រហមមូលគឺលើសទម្ងន់បៃតងគឺទម្ងន់ល្អនិងផ្កាឈូកខាងក្រោមគេនេះគឺទម្ងន់ស្រាលដូច្នេះការបង្ហាញអំពី graph ទាំង5របស់ខ្ញុំគឺបញ្ចប់ត្រឹមនេះវគ្គបន្ទាប់គឺជាលំហាត់ទី2វគ្គនេះគឺជាលំហាត់ទី2សិក្សាអំពីការវាស់ប្រវែងកញ្ចក់កុំព្យូទ័រហើយលំហាត់នេះតម្រូវឲ្យវាស់តាម3វិធីទី1ប្រើម៉ែត្រឬបន្ទាត់ទី2ប្រើកម្មវិធី Fusion 360និងទី3ប្រើកម្មវិធី Gimpសម្រាប់វិធីទី1វាស់ប្រើបន្ទាត់នេះគឺជារូបថតការវាស់កញ្ចក់ laptop របស់ខ្ញុំហើយបន្ទាត់នេះខ្ញុំវាស់ខាងមេត្រា inch វាបង្ហាញលេខចន្លោះពី 15.5 ទៅ 15.6 inch សម្រាប់វិធីទី2វាស់ប្រើ fusion 360ឥឡូវខ្ញុំបានដំណើរការកម្មវិធី Fusion 360នេះរួចហើយដំបូងខ្ញុំចុចលើ Insert យក Attach Canvas ចុច Plan ចុចជ្រើសរូបចុច Open បង្វិលទៅរក90 Degree ចុច Enter ចុច Fit
នៅក្នុងរូបនេះខ្ញុំបានភ្ជាប់ជាមួយក្រដាសប្រាក់100រៀលសម្រាប់ calibrate ហើយក្រដាសប្រាក់នេះមានប្រវែង138មីលីម៉ែត្របន្ទាប់មកខ្ញុំចាប់ដើម calibrate ចុចស្ដាំលើរូបថតចុច calibrate ចុចជ្រុងខាងឆ្វេងចុចលើជ្រុងខាងស្ដាំបញ្ចូលលេខ138មីលីម៉ែត្រចុច enter ចុច fit ដូច្នេះខ្ញុំចាប់ដើមវាស់កញ្ចក់ដោយចុចលើ sketch យក line ចុចលើជ្រុងម្ខាងចុចទៅរកជ្រុងម្ខាងទៀតចុច stop sketch ចុច fit ចុចលើបន្ទាត់និងមើលប្រវែងនៅខាងក្រោមបន្ទាប់មកខ្ញុំនឹងបើកម៉ាស៊ីនគិតលេខដើម្បីបញ្ចូលលេខនេះសម្រាប់បដូរមេត្រាចម្លើយផ្ដល់ឲ្យគឺ 15.57 inch វិធីទី3វាស់ប្រើកម្មវិធី GIMP ខ្ញុំប្រើរូបដដែលនេះជាដំបូងខ្ញុំត្រឡប់រូបនេះឡើងទៅលើសិនបន្ទាប់មកខ្ញុំកាត់ផ្នែកខាងក្រៅចេញទុកតែផ្នែកកញ្ចក់សម្រាប់វាស់បើក្រីតហើយក្រីតខ្ញុំសរេវាឲ្យចំនឹងប្រវែងក្រដាសប្រាក់នេះដូច្នេះប្រអប់ក្រីតនីមួយៗមានទំហំ222 pixel បន្ទាប់មកខ្ញុំចាប់ផ្ដើមរាប់ចំនួនប្រអប់ជួរដេកមានចំនួន17និងប្រអប់ចុងកញ្ចក់ខ្ញុំបានប្រើម៉ែត្រដើម្បីវាស់មើលវាប្រវែង82 pixel ហើយខ្ញុំយកប្រវែងដែលរកឃើញនេះចែកនឹង222ដែលជាប្រវែងក្នុងមួយប្រអប់ឃើញចម្លើយ 0.39 សម្រាប់ជួរឈរគឺរាប់និងគិតលេខដូចគ្នានេះដែរដូច្នេះខ្ញុំរាប់ឃើញជួរដេកស្មើនឹង 17.39 ប្រអប់និងជួរឈរស្មើនឹង 9.93 ប្រអប់ពេលរកឃើញតួលេខនេះហើយខ្ញុំប្រើរូបមន្ត A ការ៉េបូកនឹង B ការ៉េស្មើនឹង C ការ៉េបន្ទាប់មកគឺខ្ញុំចំនួនតម្លៃលេខចូលនឹងគណនាលេខនេះចម្លើយគឺ 20.02 គឺជាប្រវែងកញ្ចក់ laptop របស់ខ្ញុំគិតជាប្រអប់ឥឡូវខ្ញុំនឹងបដូរលេខដែលគិតជាប្រអប់នេះទៅជាប្រវែងពិតវិញដោយក្នុងរូបក្រដាសប្រាក់មានប្រវែងស្មើនឹង7ប្រអប់ហើយក្រដាសប្រាក់នេះប្រវែងពិតប្រកបខាងក្រៅគឺ138មីលីម៉ែត្រដូច្នេះយើងអាចទាញរកប្រវែងពិតក្នុងមួយប្រអប់ឃើញគឺស្មើនឹង 19.71 មីលីម៉ែត្របន្ទាប់មកខ្ញុំយកតម្លៃនេះគុណនឹងចំនួនប្រអប់យើងឃើញចម្លើយ 394.59 មីលីម៉ែត្រគឺជាប្រវែងពិតស្មើនឹង 15.53 inch ជាលទ្ធផលនៃការវាស់កញ្ចក់កុំព្យូទ័ររបស់ខ្ញុំនេះដោយប្រើកម្មវិធី GIMP យើងឃើញចម្លើយគឺ 15.53 inch ហើយនេះគឺជា website រោងចក្រដែលគេសរសេរបង្ហាញអំពីព័ត៌មាន laptop របស់ខ្ញុំ
គឺគេសរសេរថាទំហំកញ្ចក់ 15.6 inch ដូច្នេះបើយើងប្រៀបធៀបលទ្ធផលទាំងអស់យើងឃើញថាមានកំហុសខ្លះដែរដោយការវាស់នឹងបន្ទាត់គឺខុស 0.3% ការវាស់ដោយប្រើកម្មវិធី Fusion ខុស 0.2% និងការវាស់ដោយកម្មវិធី GIMP ខុស 0.4%ហើយនេះគឺជាលំហាត់ទី3វាស់ដីចំការស្រែដោយប្រើរូបថតនិង Vector Cross Product ឬរូបថតពីអ៊ីនធឺណិត Google Map ឬ Google Earth សម្រាប់លំហាត់នេះខ្ញុំជ្រើសរើសប្រើកម្មវិធី Google Earth សម្រាប់ Desktop និងជ្រើសរើសយកទីតាំងសួនកុមារដើម្បីធ្វើការវាស់បង្ហាញខ្ញុំបានបង្កើត Polygon 1ដោយដៅ4ចំណុចតាមជ្រុងកែងរបស់សួនច្បារនោះដើម្បីឃើញលេខ coordinate របស់ចំណុចទាំង4នោះខ្ញុំចុចស្ដាំលើ polygon ចុច copy ទៅ notepad ចុចស្ដាំចុច paste នេះជាលេខ coordinate តាមចំណុចដៅនីមួយៗវាមាន5តែទី5ដូចទី1ដែរដូច្នេះខ្ញុំយកតែលេខ coordinate 1ដល់4មកប្រើលេខដែលទទួលបាននេះជាទម្រង់ Latlong ជាបន្ទាប់ខ្ញុំនឹងបំលែងវាទៅជាទម្រង់ UTM ដោយប្រើ App របស់ Android 1ឈ្មោះថា UTM GeoMap ខ្ញុំបានបំលែងវាទុករួចរាល់ហើយបន្ទាប់មកទៀតត្រូវចូលទៅក្នុងកម្មវិធី Octave និងប្រើ Function 1ឈ្មោះ Polygon Area ដើម្បីគណនារកក្រឡាផ្ទៃដោយ function នេះស្ថិតនៅក្នុង package ឈ្មោះថា geometry ដូច្នេះខ្ញុំត្រូវហៅឈ្មោះ package នោះជាមុនសិន pkg load geometry បន្ទាប់មកខ្ញុំបង្កើត poly 1រួចហៅ function polygon area ចុច enter យើងឃើញចម្លើយក្រឡាផ្ទៃ 8043.3 ម៉ែត្រការ៉េឥឡូវខ្ញុំផ្ទៀងផ្ទាត់ចម្លើយរវាង Octave និង Google Earth ចុចស្ដាំលើ Polygon ចុច Properties ចុច Measurements Google Earth បង្ហាញក្រឡាផ្ទៃ 8081 ម៉ែត្រការ៉េដោយសារតែចម្លើយដែលផ្ដល់ដោយ program ទាំងពីរលំអៀងគ្នាខ្ញុំបានវាស់ម្ដងទៀតតាមរយៈ UTM GeoMap ដោយប្រើលេខ coordinate ដដែលក្នុងទម្រង់ជា Latlong App នោះបានផ្ដល់ចម្លើយដូចទៅនឹង program Google Earth ដែរដូច្នេះខ្ញុំសន្និដ្ឋានថាបញ្ហាដែល Octave ផ្ដល់ចម្លើយលំអៀងនោះគឺដោយសារតែការបំលែងលេខឆ្លងប្រព័ន្ធពី Latlong ទៅជា UTM ដែលអាចនឹងធ្វើឲ្យបាត់បង់លេខក្រោយចុចពងខ្លះចុងក្រោយនេះគឺជាលំហាត់ទី4សិក្សាអំពីការវាស់កម្ពស់ដើមឈើផ្ទះអគារឬបង្គោលដែលកម្ពស់ជាង5ម៉ែត្រក្នុងលំហាត់នេះខ្ញុំជ្រើសរើសយកវាស់បង្គោលភ្លើងដោយប្រើរូបមន្តត្រីកោងកែងដំបូងខ្ញុំដើររកតំបន់ណាដែលមានបង្គោលភ្លើងនៅស្រឡះល្អហើយខ្ញុំប្រើ App ដែលមានបន្ទាត់
protractor ថតយករូបបង្គោលនោះរបៀបថតគឺខ្ញុំដាក់ចំណុចកណ្ដាលរបស់បន្ទាត់ឲ្យចំចំណុចអ្វីមួយនៅផ្ទៃរៀបតដីបន្ទាប់មកខ្ញុំបង្វិលកាំរបស់បន្ទាត់ protractor ឲ្យចំកំពូលបង្គោលហើយកាត់យកទំហំមុំនិងវាស់ប្រវែងពីចំណុចកណ្ដាលបន្ទាត់នោះទៅគូលបង្គោលបន្ទាត់ដែលនៅជាប់មុំកែងនិងមុំស្រួចហៅថា adjacent និងបន្ទាត់ជាប់មុំកែងម្ខាងទៀតហៅថា opposite លក្ខណៈនេះយើងដឹងពីយ៉ាងគឺទំហំមុំនិងបន្ទាត់ adjacent ដូច្នេះយើងអាចប្រើរូបមន្តមួយនេះ tangent នៃមុំ alpha ស្មើនឹង opposite ចែកនឹង adjacent សរសេររូបមន្តនេះម្ដងទៀតឥឡូវយើងចង់ដឹង oppositeដូច្នេះយើងអាចគុណទាំងសងខាងនឹង adjacent ដើម្បីយើងបំបត្តិចេញពីខាងស្ដាំសម្រួលវាចោលយើងទទួលបាន opposite ស្មើនឹង tangent នៃមុំ alpha គុណនឹង adjacent ចំនួនតម្លៃលេខចូល opposite ស្មើនឹង tangent នៃមុំ 56° គុណនឹង 4.80 ស្មើនឹង 7.11 ម៉ែត្រដូច្នេះបង្គោលភ្លើងនេះមានកម្ពស់ 7.11 ម៉ែត្រខ្ញុំបានប្រើវិធីដដែលវាស់បង្គោលនេះទី2និងបង្គោលនេះទី3ហើយសម្រាប់បង្គោលទី3ខ្ញុំបានប្រើកម្មវិធីផ្សេងដើម្បីវាស់បញ្ជាក់បន្ថែមទី1នោះគឺកម្មវិធី calibrate របស់ Fusion 360និងទី2ខ្ញុំប្រើ app measure របស់ក្រុមហ៊ុន Google ដោយសារតែខ្ញុំមិនទាន់មានវិធីណាផ្សេងដែលអាចដឹងកម្ពស់បង្គោលពិតប្រាកដបានដូច្នេះចម្លើយដែលខ្ញុំគណនាទាំងនេះនៅជាចម្លើយប្រហាក់ប្រហែលនៅឡើយដូច្នេះខ្ញុំមិនទាន់អាចសន្និដ្ឋានបានថាមួយណាជាចម្លើយត្រឹមត្រូវជាងគេនោះទេការថតបង្ហាញអំពីលំហាត់របស់ខ្ញុំបានមកដល់ទីបញ្ចប់ហើយជាចុងក្រោយសូមអរគុណលោកគ្រូនិងបងប្អូនទាំងអស់គ្នាផងដែរដែលបានទស្សនាវីដេអូនេះ